Ông quý chú. Ông nhân dân đẹp bạc cả. Mình tốt cái trong đại ca này tệ thi sẵn đại ca. Hay tốt thân đi. Đạo vị tư cài chung từ Krom bây giờ bị cà phê khá đấy. Đã mấy mình nó cả tăng thông luôn đến đào chế phố đào mà đang rọt bạc bình đi. Hay tập bộ này. Đạo vị tư cài chung từ xã mấy tư vị cà phê khá đấy lục ân nôn chi. Thank you, Mr. President. Good afternoon, Your Honor. Good afternoon, Mr. Civil Party. I have not many questions for you today, just a few. Let me start with asking you whether my understanding is correct that while working at the Trapping Tamandan work site, you didn't get sick yourself. Correct. And is my understanding also correct that while working at the you yourself didn't get disciplined by your superior? But, tram trau. Is my understanding also correct that while working at the Trapping Tamandan you yourself didn't get injured by eczema? Mr. Civil Party, is my understanding correct that you yourself, while working at the Trapping Tamandan work, Tamandan work site, didn't get beaten or physically mistreated in any other sense by someone? I understand. Mr. Civil Party. Finally, is my understanding correct that you, while working at the Tamandan work site, didn't witness any killing or maltreatment of co-workers? Mr. Civil Party, have you suffered any material injury for having worked at the Trapping Tamandan work site, such as loss of property or loss of income? That makes perfect sense, Mr. Civil Party. Have you, Mr. Civil Party, suffered or
are presently suffering from mental disorders or psychiatric trauma, such as post-traumatic stress disorder, for having worked មាននៅការបាក់កម្លាំងបាទមានការឃើញរបស់ធ្ងន់ធ្ងន់ដូចខ្លាចបាទប៉ុណ្ណឹងAre you seeing, are you visiting, or have you been seeing recently psychologists? How is it that you know that you are suffering from post-traumatic stress disorder? Bạc các bạn thấy anh đó. I understand, Mr. Civil Party, but are you able to tell us if your suffering is related to those months that you have been working at a dam, or whether caused by your illness, or whether caused by your illness, ការឈឺគឺជាលក្ខណ្ឌនៅការដ្ឋានដែលខ្ញុំធ្លាប់ជួបប្រទេស I'm looking now at your civil party application. ខ្ញុំឥឡូវនេះកំពុងតែពិនិត្យមើលពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋបព្វវិន័យរបស់លោកខ្ញុំតាមរយៈទម្រង់នេះខ្ញុំដឹងថាលោកនេះបានបំពេញទម្រង់នេះដោយខ្លួនឯងin it and that is Mr. Sundar Long Tomrong Lipi Som Kai Sa 5 English ERN 0106003 Khmer 0056015 0 in French 0089 7059 You describe the loss of two younger siblings, a father, an older sibling, and a nephew. You describe properties. But you do not indicate, or at least seem not to indicate, that you have suffered psychological trauma from your work at the dam. Was there any particular reason why you didn't mention this? Was there any particular reason why you didn't mention this? ថាបណ្ដាញរងអន្តរជាតិអ
Just to note for the record, Mr. President, that directly below the portions that Council just described in the civil party application, there is a line that he did not describe that says number 6, I was overworked until I became terribly weak. Can I just ask a question? I've listened now for a while. It would appear, Council, that you're basically revisiting the admission of this person as a civil party. This has happened in pre-trial. There is a decision that deals with it. So if you want to know why the person has been admitted, I'm sure you can read the decision. Beyond that, what's the relevance of these questions, the ones about his personal suffering? The relevance is the next provision in the internal rules, Rule 23, Quinquies, which that's how I interpret it. If an accused is convicted, the chamber may award only collective moral reparations. And that moral reparations for the purpose of these rules are measured to acknowledge the harm suffered by civil parties. As a result of the commission of the crime for which an accused is convicted. Now, maybe Erdogan Chia will be convicted for whatever happened at the He is one of 4,000 civil parties. How were we ever in a position to challenge the merits of the application of admission? This is the only time that we can do it. And you have to establish whether he has suffered from the crimes that trafficked to Madame Works. Otherwise, it just doesn't make any sense for us. There might be a misunderstanding about the procedure. The admission has been done finally on pre-trial, with all the possibilities to appeal, etc. Now he's part of a consolidated group. Reopening the admission process for decision doesn't work on trial, not under these internal rules. So there is no possibility of trying to figure out whether his harm that you have to establish is a direct result of the crimes committed at the trafficking time. That's what you have to do according to Rule 23 Quinquies. So I think by the admission, I know that he is in. But whether you can reward damages to him for him having suffered any loss or damages at the trafficking camp in Khmer Dam Works, that is something I think is open to trial. Merci, Monsieur le Président. Je m'étais raciste parce que je voyais que le juge Laverne voulait également intervenir. Je crois qu'il y a une confusion majeure de la part de notre confrère. Il a manifestement ouvert le règlement intérieur à l'heure du déjeuner, mais il n'a peut-être pas encore tout compris ou tout digéré. Il est important qu'ils comprennent que les parties civiles ne participent plus individuellement au procès, mais participent par l'intermédiaire d'un collectif de parties civiles, un groupe consolidé, et que les réparations sont allouées à ce groupe en tant qu'entité et plus allouées aux parties civiles à titre individuel. Donc je pense que la défense a vraiment besoin de relire les décisions, le jugement, parce que c'est clair également dans le jugement, pour que les questions soient aujourd'hui pertinentes. La défense avait la possibilité de faire appel de chaque décision d'admissibilité
au niveau du juge d'instruction. Et c'était en 2010. Et ni la défense de Pio Sampan, ni la défense de Nguyen Chia, ni la défense de Yang Sari, ni la défense de Yang Thirit à l'époque n'ont fait appel d'une quelconque décision d'admissibilité. Donc je crois qu'il y a un moment, il faut quand même rappeler les règles de base. Si vous aviez voulu avoir ce débat, vous auriez pu l'avoir, mais vous auriez dû l'avoir au niveau de l'instruction. ក៏គាត់ធ្វើនេះគួរគាត់ធ្វើតាំងពីពេលសើមកែដល់មិនត្រូវលើកឡើងនៅពេលនេះទេ Non, je n'ai pas de commentaire particulier ayant entendu ce qui vient d'être dit par les co-avocats principaux par les parties civiles. Actually, I finished almost all my questions on this subject. I have a last question. Why did you decide to become a civil party and not remain a possible witness at the time? មិននៅជាសាក់សីមកតាំងខ្លួនជាដើមម្ដងរដ្ឋបវេនីទៅវិញអញ្ចឹងលោកក្រុមតាំងមកឡើយវិញJe pense que c'est une question qui est totalement inappropriée. L'intéressé a fait exercice d'un droit. Il a le droit de se constituer parti civil. Je ne vois pas pourquoi on va lui poser la question de savoir pourquoi il a exercé ce droit. Well, I think I'm entitled to ask this question because I think maybe this civil party is not aware of the fact that he's being questioned Maître Copé, est-ce que vous voulez nous dire aujourd'hui qu'en tant qu'avocat de la défense, vous venez donner des conseils à cette partie civile? C'est ça ce que vous voulez nous dire? J'avoue alors là qu'on est dans un domaine qui est complètement surréaliste. I'm just trying to find out why of 20,000 people working in the Khmer Dem works like the civil party lawyers and being picked as one group here. That is a miracle. I'm just trying to figure out what the reason was behind this. But I will finish. ដើមម្ដងរំនេះមិនឆ្លើយតបនឹងទំនួលនឹងទេហើយយើងសូមបញ្ជាក់លោកអ្វីតើកូពេថាបើលោកចង់សួរគឺលោកសួរកាយឡ័យសហប្រេចតក្រមស៊ើបអង្កេតហើយនឹងអង្គជំនុំជម្រះអង្គបរេជំនុំជម្រះលោកអាចទៅសួរបានថាហេតុអីបានជាទទួលយកជាដើមម្ដងរដ្ឋបវិនីបានហើយចប់ហើយមានរឿងអីទៀតដែលមិនដឹងរដ្ឋបវេនីមានបញ្ហាអីទៀតទេលើបញ្ហាដដែលនេះឬក៏មានបញ្ហាផ្សេងហាក់ដូចជាចម្រូងចម្រាសដើរទៅមុខអត់រួចទេJe ne souhaite pas stagner, mais simplement faire noter au procès verbal d'audience une opposition à ce qui vient d'être dit par notre confrère. Je ne peux pas laisser dire que le témoignage d'une partie civile aurait nécessairement moins de poids que le témoignage d'un témoin. La Chambre a été claire sur le fait qu'il faisait une appréciation au cas par cas. Donc je veux que ce soit quand même noté parce que c'est encore une fois la jurisprudence de la Chambre. And that is exactly the problem, Mr. Sorry. នេះគឺជាបញ្ហាហើយ And that is exactly the problem we have.
we have a proper witness here who is being heard as a civil party. លោកមានសំណួរសារធាតុអីសួរដើមដឹងរដ្ឋប្បវេណីនេះនោះលោកមានសំណួរសារធាតុអីសួរដើមដឹងរដ្ឋប្បវេណីនេះនោះអញ្ជើញដល់ដល់ប្រតិការជនទៅក្រុមថាមិទ្ធិវីការពីក្តីលោកខៀវសំផន Monsieur le Président, je vais laisser la parole à mon confrère Samon. Donc Samon, je voudrais juste dire que tout le monde est ici inscrit, les choses ont transcrit. Pour moi, on atteint, avec cette situation, les limites de cette procédure hybride. Et c'est là le problème. On ne peut pas discuter de la crédibilité de cette partie civile, parce qu'elle n'a pas été entendue par un juge. Parce qu'elle a été... préalablement validé comme partie civile, peut-être au stade de l'instruction, sans avoir été entendu sur le fond par ce juge. Et aujourd'hui, à l'audience, on nous dit vous ne pouvez pas discuter de sa crédibilité parce que elle est déjà partie civile. Et vous ne pouvez pas non plus discuter du lien qu'il pourrait y avoir entre son préjudice et le fait poursuivi. Parce que s'il y a une réparation de son préjudice, cette réparation sera une réparation groupée. Je n'accuse personne, pas là du tout, ni la Chambre, ni qui que ce soit. Je dis juste, pour moi, on atteint une limite de la logique de la procédure. Voilà, je laisse la parole à mon confrère. វិធានយើងបានអនុវត្តច្រើនមកហើយចិត្តនឹងជាប់ពាក់សំរងរឿងសូនសូនពីឆ្លាស់សូនពីទៀតហើយហើយបានកន្លងផុតគឺសូនសូនពីឆ្លាស់សូនមួយដូច្នេះបទពិសោធន៍ដែលយើងបានអនុវត្តកន្លងមកនេះយើងដូចជាមិនមានបញ្ហាអីទេទើបមកថ្ងៃនេះចេញរឿងប្លែកៗទើបថ្ងៃនេះទីយើងបានប្រាប់ហើយមិញបើថាចង់ដឹងច្បាស់លាស់ពីមូលហេតុអីហ្នឹងមិនសួរភាគីដែលជាម្ចាស់មិនដឹងទេទៅសួរអ្នកសម្ញាច់អញ្ជើញលោកវិធីកុងតមន់ សូមអរគុណលោកប្រធានសូមជម្រាបសួរលោក Horl ខ្ញុំមានសំណួរមួយចំនួនដើម្បីបញ្ជាក់បន្ថែម ព្រឹកមិញនេះខ្ញុំបានស្ដាប់ឮលោកឆ្លើយនឹងសំណួររបស់តំណាងអយ្យការទាក់ទងទៅនឹងការធ្វើប្រវត្តិរូបរបស់លោកនៅក្នុងពេលដែលលោកធ្វើការនៅទំនប់ត្រពាំងថ្ម សំណួរដំបូងដែលតំណាងអយ្យការអន្តរជាតិសួរអំពីថាលោកបានធ្វើប្រវត្តិរូបទេលោកឆ្លើយថាលោកអត់មានបានធ្វើប្រវត្តិរូបទេក៏ប៉ុន្តែលោកបានឆ្លើយបន្ថែមដូចជាមិនថាលោកមិនបានយល់ឬក៏មិនបានដឹងពីការធ្វើប្រវត្តិរូបនោះ ហើយក្រោយមកក៏មានការសួរនៅសំណួរនាំមុខមួយដែលធ្វើឲ្យលោកឆ្លើយថាមានគេមកសួរឲ្យធ្វើប្រវត្តិរូបប៉ុន្តែលោកមិនដឹងធ្វើយ៉ាងម៉េចចុះខ្ញុំចង់ឲ្យលោកបញ្ជាក់សារឡើងវិញថាតើមានអ្នកមកសួរឲ្យលោកធ្វើប្រវត្តិរូបឬមួយក៏មិនមានអ្នកមកសួរ ឲ្យលោកធ្វើប្រវត្តិរូបទេនៅពេលដែលលោកធ្វើការនៅទំនប់ផ្ទះថ្មនោះអញ្ជើញលោកថាខ្ញុំមានតវិនៅមុខតំណាងដើមម្ដងរដ្ឋអភិនីជាតិបាទសូមគ្រប់លោកប្រធានខ្ញុំចង់សុំជំទាស់អំពីបែបបទនៃការសួរបែបនេះដោយសួរ វិញអនឡាញមានភ្ជាប់ជាមួយនៅការសន្និដ្ឋានដោយមេធាវីខ្លួនឯងជាអ្នកសន្និដ្ឋានហើយឈានទៅដល់លោកជាសំណួរហើយដែលការសន្និដ្ឋាននេះអាចមិនមែនជាការសន្និដ្ឋានដែលត្រឹមត្រូវតាមអ្វីដែលដើមបណ្ដឹងរដ្ឋវិនិច្ឆ័យបាននិយាយដូច្នេះខ្ញុំសូមជំទាស់អំពីការសួរសំណួរបែបនេះ ហើយស្នើសុំឲ្យមានការសួរខ្លីៗទៅដល់ដើមបណ្ដឹងរដ្ឋប្បវេណីដើម្បីឲ្យគាត់ងាយយល់ហើយនឹងអាចឆ្លើយបានត្រឹមត្រូវតាមសំណួរសូមអរគុណលោកប្រធាន
បាទសូមអរគុណថ្មីទេសំណួរខ្ញុំវិញថាខ្លីរួចហើយប៉ុន្តែខ្ញុំសួរបញ្ជាក់ឡើងវិញទៅលើសំណួរដែលលោកបានឆ្លើយរួចហើយដោយសារចម្លើយរបស់លោកមានភាពមិនច្បាស់លាស់តាមការស្ដាប់របស់ខ្ញុំហើយដោយសារខ្ញុំជាអ្នកសួរអញ្ចឹងខ្ញុំចង់សួរបញ្ជាក់លោកឡើងវិញឲ្យច្បាស់ថាតើអ្វីដែលជាចម្លើយរបស់លោក ខ្ញុំបានស្ដាប់លឺច្បាស់ថាលោកមិនបានធ្វើប្រវត្តិរូបទេនេះជាចម្លើយរបស់លោកដែលខ្ញុំបានស្ដាប់ក៏ប៉ុន្តែក្នុងពេលដែលលោកមិនបានធ្វើប្រវត្តិរូបនេះថាមានអ្នកណាមកសុំឲ្យលោកធ្វើឬក៏គ្មានអ្នកមកសុំឲ្យលោកធ្វើទេ បាទមករឿងពុវត្តរូបនេះដូចមណ្ឌលណានសួរខ្ញុំថាឲ្យធ្វើពុវត្តរូបអីផងដែលមានបាទសូមអរគុណនៅក្នុងចម្លើយរបស់លោកពីព្រឹកមិញដែរលោកបានបញ្ជាក់អំពីការងារនៅលើទំនប់ទំពាំងថ្ម ដែលលោកថាដំបងឡើយនៅពេលដែលលោកមកដល់ទំនប់ទំពាំងថ្មហ្នឹងគឺលោកមកកាន់ស្ពានទី1បាទគឺក្នុងពាក់កណ្ដាលឆ្នាំ2977ចឹងខ្ញុំចង់សួរលោកថានៅពេលដែលលោកមកដល់ស្ពានទី1ហ្នឹងលោកបានឃើញស្ថានភាពនៅទីតាំងស្ពានទី1ហ្នឹងដូចម្ដេចដែរលោកអាចបញ្ជាក់បានទេ ស្ពានទី1នោះគឺខ្ញុំទៅដំបងគឺដៃមិនទាន់ពេញទៅជីកស្ពានខ្ញុំត្រូវកងខ្ញុំត្រូវចាក់នៅទៅជីកស្ពានហ្នឹងអពេញទៀតជីកស្ពានខាងជើងស្ពានទី1បាទ ខ្ញុំសូមបញ្ជាក់ថាលោកក្រុមរបស់លោកជាអ្នកធ្វើការនៅលើស្ពានទី1នេះតែម្ដងឬមួយនៅក្បែរស្ពានទី1ក្រណ្ដកងដែលចាក់ដីប៉ុណ្ណោះបាទអត់មានកងជំនាញអីទេ កងចាក់ដីចាក់ឲ្យតែពេញដីពីឈប់ចាក់ពេញជីកស្ពានអញ្ចឹងលោកសំណួររបស់ខ្ញុំខ្ញុំសួរថាតើកងរបស់លោកធ្វើការបើថាជីកដីចាក់ដីបំពេញនឹងនៅលើស្ពានទី1នឹងតែម្ដងឬក៏ទីតាំងក្បែរស្ពានទី1ទេលោកអាចបញ្ជាក់បានទេ ទីតាំងដែលធ្វើការគឺនៅតែជីកស្ពានអត់មាននៅលើស្ពានទេបាទបានថានៅនឹងស្ពានបែរថាជីកនៅក្បែរអាគូលស្ពាននឹងជាការងារដែលក្រុមរបស់លោកត្រូវជីកដីបំពេញតើអញ្ចឹងមែនទេ បាទតាមការពិតដោយសារការប្រើប្រាស់ពាក្យរបស់គាត់ទៅតាមស្រុកភូមិរបស់គាត់គាត់ប្រើពាក្យទៅជាស្ពានសំដៅលើត្រជាស្ពានបាទនិយាយចំគឺត្រជាស្ពានតែអាចពាក្យនេះគាត់និយាយក្នុងភាសារបស់គាត់យើងពិបាកយល់ដូច្នេះហើយបានមានការសួរពីលោកកុងសំអនច្រើនដងបាទសូមអរគុណ
Bà cho nhóm chọn xua bình chế, bịa tha từ chế spiến, tam đời luật lại nâng cư bà này tha tí tăng đại nơi cho bị spiến, từ kháng trung ni mùi này tùm nục, ta chẳng bên thế. Bà cư trung đại nâu từ chế spiến đại kì rịt xì măng. សូមអរគុណតើលោកមានឃើញអ្វីខ្លះនៅក្បែរស្ពាននឹងជាទីតាំងការិយាល័យឬក៏ជារោងស្នាក់នៅឬជាឃ្លាំងជាអីដែរទេនៅក្បែរស្ពាននឹង ខ្ញុំ មិន បាន ចាប់ អារម្មណ៍ ហើយ ក៏ ភ្លេច ដែរ បាទ mình khơi bà sư mô cún cho lô trong cơm rồi bỏ lô con rồi bỏ lô nơi chồng ngay bà mán bì spiên đang đấy lên cơm con nhóm xa nấu vì thế chị spiên đâu phải hẹn chia mỗi kilo đầy và bà sư mô cún nhâm xong xua xung nô mùi tiết tiệm tôn từ nâng bê lì lìa đài lộc rô nơi khăn nông rô bọc Campuchia và chia thập bạc tay chi phí xế nơi khăn nông đâm nạng ca đâm bồn bần tọa phì ngày 17 mê xa 1775 đó bẹn cần đá chứ năm năm 1775 khai đọc bí chứ năm 1775 lúc bàn cháu bình chạy tha lúc trực bàn chùm liếc bí phùm cầm nát nơi phùm cháu chú mọc phùm chọp nơi khùm chụp và rì trong trang xua tha ta lộp rút nơi khăn phùm trọp nâng khăn bê phliêm phliêm và tỏ bì rộng đọc phliêm phliêm nâng khăn rồi dẹp bê bà mạng đấy nhóm cùng bàn chạm bê rồi lìa thì nào ban Ukraine này mà mình chạm pel về liền bà trên lục ai chạm bàn tết tha lục nơi thì nu rồ hốt từ đó pel đại lục từ đầm cả ba nơi sẽ là cả hòm thế bà mình men đam cả ba thì nấu sả là cả hòm cứ trộn sầu và đam cả ba cứ nấu nôm con bà trộn sầu nâng ly bao nấu sả là cả hòm bà sư mong cún chân lúc ai bên chia bàn tết than được về đời lục tranh từ nôm con bà đam cả ba nắng cứ bật to bị lục tranh bị phum trộn thay mấy nắng tàn chẳng men thế đây nhóm tranh bị phùm chụp mày có nhóm mình đang thay tranh lâu về liền là gần này chậm lâu năm hơi nâng phá phá hè nâng khè để khè đập pì tranh thì trộn sau lâu sả là có hòm tranh phùm chụp bà chân nắm lúc mình chạy chân nắm không
ឆ្នាំ 76 បាទ សូម អរគុណ ខ្ញុំ ចង់ សួរ ថា អ្នក ភូមិ របស់ លោក នៅ ភូមិ ចោល ជ្រូ ហ្នឹង មាន អ្នក ភូមិ ផ្សេង ទៀត មក ចលាស មក ភូមិ ជ្រាប់ ថ្មី ហ្នឹង ដូច លោក ដែរ ទេ មាន ២ ភូមិ គឺ ភូមិ ចប់ ហើយ នឹង ភូមិ រោ ជ្រូ គោល ដៅ ដែល គេ ឲ្យ ទៅ គឺ 2 ភូមិ បាទ សូម ទោស ប្រហែល ជា ខ្ញុំ ហៅ ឈ្មោះ ភូមិ ស្រុក កំណើត របស់ លោក ខុស មិន មែន ភូមិ ចោល ជ្រូ គេ គឺ ភូមិ រោល ជ្រូ តើ អញ្ចឹង មែន ទេ បាទ ភូមិ រោល ជ្រូក មិន ចោល ជ្រូក ទេ បាទ សូម អរគុណ អញ្ចឹង បាន ន័យ ថា អ្នក ភូមិ រោល ជ្រូក ទាំង អស់ ហ្នឹង គឺ ជម្លៀស មក ភូមិ ជ្រាប់ ថ្មី ដូច លោក ដែរ តើ អញ្ចឹង មែន ទេ បាទ គឺ គ្មាន អ្នក ណា អាច នៅ មួយ គ្រួសារ ឬ ម្នាក់ បាន ទេ បាទ សូម អរគុណ ដោយ សារ ទី តាំង ឃុំ ស្ថិត នៅ ក្នុង ឃុំ តែ មួយ អញ្ចឹង លោក ជួយ បញ្ជាក់ ផង មើល ថា ចម្ងាយ ពី ឃុំ រោល ពី ភូមិ រោល ជ្រូក មក ភូមិ ជ្រាប់ ថ្មី ហ្នឹង មាន ចម្ងាយ ប្រមាណ គីឡូម៉ែត្រ ដែរ ប្រហែល ជា 5 ទៅ 600 ប្រហែល ជា 5 ទៅ 6 គីឡូ បាទ 200 ជ្រូក ទៅ ជ្រាប់ ថ្មី បាទ សូម អរគុណ ឥឡូវ ខ្ញុំ សូម ពហុស ទៅ ខាង ពេល វេលា ខាង មុខ បន្តិច ពី ដោយ សារ ខ្ញុំ អត់ បាន ដឹង ពី ចម្លៃ របស់ លោក ថា តើ មុន ឆ្នាំ 75 លោក ធ្វើ អ្វី លោក អាច បញ្ជាក់ បាន ទេ ថា មុន ឆ្នាំ 75 លោក ធ្វើ ការ ងារ អ្វី ដែរ មុន ឆ្នាំ 75 ខ្ញុំ នៅ ធ្វើ ស្រែ បាទ នៅ ភូមិ កំណើត លោក ធ្វើ ស្រែ រហូត អត់ មាន ការ ងារ អ្វី ក្រៅ ពី ធ្វើ ស្រែ ទេ អត់ មាន ទេ ធ្វើ ស្រែ បាទ សូម អរគុណ លោក សាស្ត្រី លោក វិធាន ខ្ញុំ អស់ សំណួរ បាទ អរគុណ លោក NHIP Horl ជា ចុង ក្រោយ នេះ លោក អាច ថ្លែង រៀប រាប់ ប្រាប់ ដល់ អង្គ សមនាការ ស្ដាប់ អំពី រឿង ហេតុ តំណាក់ តំណងទៅ នឹង បទ អក្រិត ដែល ត្រូវ បាន ចោទ ប្រកាន់ លើ ជន ចប់ ចោត ទាំង 2 រូប នួន ជា និង ខឿន សំផន ដែល បាន ធ្វើ ឲ្យ ប៉ះ ពាល់ ចំពោះ លោក នៅ ក្នុង របប កម្ពុជា ប្រជាធិបតេយ្យ ដែល នាំ ឲ្យ លោក ប្តឹង សុំ តាំង ខ្លួន ជា ដើម ប្តឹង រដ្ឋ រនី ប្តឹង ទាម ទារ តំណង ជំងឺ ចិត្ត និង ជា សមូហភាព ពី ជន ចប់ ចោត និង ពី ចេតនកម្ម ដែល កើត មាន ចំពោះ លោក ជា អាត ការ ខូច ខាត រាង កាយ សម្ភារៈ ឬ ផ្លូវ ចិត្ត និង ផល វិបាក ដោយ ផ្ទាល់ ពី បទ អក្រិត ជា ចេតនកម្ម តើ ខ្លួន នឹង បាន កើត ឡើង ពិត ប្រកប រហូត ដល់ សប្តាហ៍ ថ្ងៃ នេះ ចំពោះ ខ្លួន លោក បាទ ចំពោះ ខ្ញុំ ដែល បាន រស់ បាទ
nong robob Kampuchea prachea thapatai kue tha mien chob ka lomba bat bong nau sach nyiet bat bong nau kumlang pol kam bat bong nau sokaphiep bat nau srai phiep chea pasae keu bat bong ឪពុក ម្ដាយ បងប្អូន ពេល មាន ការ ឈឺ ស្កាត់ ក៏ គ្មាន បងប្អូន ញាតិ មិត្ត ឬ ក៏ សាច់ សា លោហិត ណា មួយ មក សួរ នាម ឬក៏គ្មានឆ្នាំតង្កោអុយនឹងលេបហើយនឹងលើកទឹកចិត្តទេគឺដេកឈឺនៅម្នាក់ឯងរស់ស្លាប់រស់គឺតែម្នាក់ឯងប៉ុណ្ណោះបាទ គឺបាត់បងនៅបងប្អូនពេលមកដល់ផ្ទះវិញបងក៏បាត់ឪពុកក៏ស្លាប់ប្អូនក៏បាត់និយាយពីការឈឺចាប់រឹបមិនអស់ទេបាទមានតែ មានអីទៀតទេលោកដើមរងរាប់វិនីណាខ្ញុំគឺចង់មានសំណួរពីរទី1ក្នុងរបបខ្មែរក្រហម ថ្នាក់ដឹកនាំរបបនោះមានដឹងពីប្រជាពលរដ្ឋទុកលំបាកយ៉ាងណាដែរឬទេហើយមួយទៀតតើឮថាអង្គការដាក់ទឹះអង្គការនោះគឺជាអ្វីបាទជាក្រុមមនុស្សឬក៏ជា អង្គភាពបាទឈ្មោះថាអង្គការដាក់ទឹះបាទអង្គការនោះគឺជាអ្វីបាទសុំសំណួរពីបណ្ដាលោកសួរតាមរយៈយើងតើសួរទៅអ្នកណាគេ សួរ tàu khang thạ đợt nườm khang cầm chia bị chia thừa bà tài tàu khang nuôn chia mà លោកសួរចំពោះតែលោកនួនជាមិនមួយរូបឬក៏សួរទាំងខៀវសំផនផងតាមរយៈប្រធានអង្គជំរះហ្នឹងបាទខ្ញុំសួរថ្នាក់ដឹកនាំទាំងពីរនាក់ដែលបាននៅឯងបាទ
បាទអរគុណលោកញ៉ាប់ហលអង្គជំរះសូមជម្រាបលោកថានៅក្នុងសកម្មភាពការកាលថ្ងៃទី8ខែមករាឆ្នាំ2015បន្ទាប់ពីអង្គជំរះបានស្ដាប់ជនជាប់ចោទទាំង2នាក់ឆ្លើយបញ្ជាក់អំពីការដែលពួកគាត់រក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយតបនឹងសំណួរអង្គជំរះក៏តម្កល់ឃើញថាជនជាប់ចោទទាំង2រូបនៅតែរក្សាជំហររបស់ខ្លួនក្នុងការអនុវត្តសិទ្ធិនៅស្ងៀមមិនឆ្លើយតបដដែលលើកលែងតែនឹងរហូតដល់ពេលណាដែលអង្គជំរះទទួលបានព័ត៌មានជាក់ច្បាស់ផ្សេងពីជនជាប់ចោទឬពេលវិមេធាវីការពារក្តីរបស់ជនជាប់ចោតហើយនៅក្នុងសម្ដានការនោះអង្គជំរះក៏បានកំណត់ឲ្យជនជាប់ចោតនិងឬថាមេធាវីការពារក្តីជនជាប់ចោតត្រូវមានភារកិច្ចទទួលខុសត្រូវក្នុងការជួយដំណឹងដល់អង្គជំរះឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពប្រសិនបើជនជាប់ចោតសម្រេចលះបង់សិទ្ធិនៅស្ងៀមមិនឆ្លើយតបហើយយល់ព្រមឆ្លើយតបនឹងសំណួរដែលអង្គជំរះឬភាគីពាក់ព័ន្ធនៅដំណាក់កាលណាមួយនៃកិច្ចដំណើរការនីតិវិធីសម្ដានការនេះហើយរហូតមកដល់ពេលនេះអង្គជំរះមិនទាន់បានទទួលដំណឹងពីការផ្លាស់ប្ដូរជំហររបស់ជនជាប់ចោទទាំងពីរនាក់ពីការសម្រេចលះបង់សិទ្ធិក្នុងការនៅស្ងៀមមិនឆ្លើយតបមកជាការឆ្លើយតបទៅនឹងសំណួរនៅឡើយទេហើយអង្គជំរះក៏សូមជម្រាបថាអង្គជំរះមិនអាចបង្ខំឲ្យជនជាប់ចោទលះបង់សិទ្ធិនៅស្ងៀមមិនឆ្លើយតបនោះបានឡើយអានេះសូមលោកជ្រាបបាទហើយសម្ដានការនៅថ្ងៃនេះដល់ពេលឈប់សម្រាកហើយអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសម្ដានការសម្រាប់ថ្ងៃនេះត្រឹមនេះសម្ដានការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី26ខែសីហាឆ្នាំ2015ចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសម្ដានការនៅថ្ងៃស្អែកនេះអង្គជំរះនឹងធ្វើសម្ដានការដាក់បង្ហាញឯកសារគន្លឹះរបស់ភាគីចំពោះមុខអង្គជំរះពាក់ព័ន្ធទៅនឹងអង្គហេតុដែលបានធ្វើសម្ដានការកន្លងមកគឺមួយការដ្ឋានការងារទំនប់មួយមករាពីរការដ្ឋានពលានអ្នកហោះកំពង់ឆ្នាំង3ការដ្ឋានទំនប់ទៅពេញថ្មហើយសូមភិក្ខុជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះហើយអង្គជំរះអរគុណលោកញ៉ាប់ហលសម្ដានការស្ដាប់តិច្ចការរបស់លោកក្នុងឋានៈជាដើមម្ដងរដ្ឋវិនីឃើញថាដល់ទីបញ្ចប់ហើយហើយតិច្ចការរបស់លោកនឹងអាចរួមវិភាគទានក្នុងការស្វែងរកការពិតក្នុងរឿងក្តីនេះវត្តមានរបស់លោកនៅអវតកលែងមានភាពចាំបាច់ទៀតហើយលោកអាចបើត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកមានសុខភាពល្អមានសំណាងល្អហើយបានសេចក្តីសុខសេចក្តីចម្រើនហើយអង្គជំរះអរគុណលោកយួនសារ៉ាត់ជាបុគ្គលិកអង្គការ TBO ដែលបានជួយគ្រប់គ្រងចូលរួមនិងគ្រប់គ្រងដល់កិច្ចដំណើរការសម្ដានការស្ដាប់សេចក្តីកម្មដើមម្ដងរដ្ឋវិនីញឹកហាប់ហើយសម្ដានការនេះបានចប់ហើយនោះដូច្នេះលោកអាចសម្រាកបានហើយហើយមន្ត្រីរដ្ឋបាលសាលាការសរុបរួមជាមួយនឹងបុគ្គលិកនៃអង្គភាពកម្ពុជាសាក់សៃនិងអ្នកជំនាញក្នុងការជូនលោកញ៉ាប់ហលបើត្រឡប់ទៅកាន់លំនៅឋានឬក៏គោដៅណាដែលគាត់មានបំណងចង់ទៅបានហើយប្រកបឲ្យនៅរាជមន្ត្រីឃុំឃាំងនាំខ្លួនជនជាប់ចោទទាំងពីររូបនួនជានិងខៀវសំផនត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងនៃអវតកវិញចុះនិងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសកម្មការនៅថ្ងៃស្អែកវិញឲ្យបានមុនមក9ព្រឹកសម្រាប់ចុះសូមជើញក្រោកឈរ